ការលើកឡើងរបស់ទូតបារាំងដែលបានអះអាងថាការសិពអង្គហេតនៃការលាក់គ្រួសារបារាំងនៅឯខេត្តកំពង់ស្ពឺកាលពីជាង4ឆ្នាំមុននោះគឺមានសញ្ញាវិជាមានច្បាស់ស្ថានទូតបារាំងប្រចាំព្រះរាជាណាចក្រកម្ពុជាបានបានដឹងកាលពីថ្ងៃទី8ខែធ្នូម្សិលមិញថាការសិពអង្គហេតរបស់ជ ਾਇ វក្រុមបារាំងទៅលើការនៃកេតកម្មរបស់គ្រួសារជួនជាតិបារាំងនៅក្នុងខេត្តកំពង់ស្ពឺគឺមានសញ្ញាវិជាមានច្បាស់ ស្ថានទូតបារាំងបានលើកឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយថាបន្ទាប់ពីបានបញ្ចប់បេសកកម្មថ្មីមួយទៀតនៅកម្ពុជាលោកស្រី Claudine Angfou ចៅក្រមស្រាវស៊ួរបារាំងទទួលបន្ទុកសំណុំរឿងលោក Laurent Valije បានអបអរចំពោះស្ថាប័ននគរបាលយុតិធម៌របស់ប្រទេសកម្ពុជាដែលបានផ្តល់កិច្ចសហការយ៉ាងល្អជូនដល់លោកស្រី ការសហសួរចម្លើយនឹងការផ្ទៀងផ្ទាត់ដែលត្រូវបានធ្វើឡើងក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការរវាងតុលាការបារាំងនិងកម្ពុជាបានជួយឲ្យមានការរីចចម្រើនយ៉ាងខ្លាំងក្នុងការស៊ើបអង្កេតសំណុំរឿងនេះជាពិសេសតាមរយៈការធ្វើកសលវិច័យនៅប្រទេសបារាំង ដោយសារតែការស្លាប់របស់គ្រូសាលោក Valije ត្រូវបានសន្និដ្ឋានជាផ្លូវការថាជាអំពើឃាតកម្មចាត់ពីពេលនេះតទៅការស៊ើបអង្កេតបានផ្ដាល់ទៅលើបុគ្គលមួយចំនួនដែលបានផ្ដាល់ចម្លើយខុសៗគ្នាក្នុងពេលសាកសួរការស៊ើបអង្កេតនឹងត្រូវធ្វើឡើងបន្តប្រកបដោយដំណាក់ភៀបរវាងប្រទេសទាំងពីរតាមរយៈការវិភាគលើសំណាក់ថ្មីៗបន្ថែមទៀត សពររលឹកថាក្រុងឆ្អឹងរបស់លោកលូរ៉ង់វ៉ាលីយេនិងកូនតូចៗរបស់គាត់ចំនួន3នាក់ទៀតត្រូវបានគេយកចេញពីក្នុងរថយន្តមដិសាន់ចម្លាយឯកូនម្នាក់ទៀតនៅខាងក្រៅរថយន្តបន្ទាប់ពីអោសរថយន្តនោះចេញពីត្រពាំងទឹកនៅខាងក្រៅផ្ទះរបស់គាត់ដែលមានទីតាំងស្ថិតនៅក្នុងភូមិទួលធ្នុងសង្កាត់រកាធំក្រុងច្បារមនខេត្តកំពង់ស្ពឺកាលពីប្រចាំថ្ងៃទី14ខែមករាឆ្នាំ2010 ពីកន្លងទៅយោងតាមការពិនិត្យ DNA បានឲ្យដឹងថាលោកលូរ៉ង់វ៉ាលីយេនិងកូនតូចៗទាំង4នាក់របស់គាត់អាចត្រូវបានគេសម្លាប់កាលពីអំឡុងខែកញ្ញាឆ្នាំ2011